បាទសួស្តីបងប្អូនមកកាន់ channel Love is Flexible បាទថ្ងៃនេះខ្ញុំបង្ហាញដល់អ្នកគ្នាវាមួយទៀតក្នុងការប្រើប្រាស់ Maybank application ឬក៏ mobile app របស់ Maybank នៅស្រុកខ្មែរយើងពី mobile transfer នៅត្រង់នេះពីរបៀបនៅក្នុងការផ្ញើប្រាក់ពីទូរស័ព្ទដៃរបស់អ្នកពីគណនីរបស់លោកអ្នកទៅកាន់ ATM ដែលយើងអាចដកបានដោយមិនចាំបាច់ប្រើ Visa card ឬក៏ card របស់ធនាគារ Maybank ចឹងអ្នកគ្នាអត់បាក់ទេគ្រាន់ចុចកន្លែងពាក្យ mobile transfer បាទហើយអ្នកនរគ្នាមកចុចយកពាក្យបាទបំពេញសំណេរនេះនៅកន្លែងនេះ payment អ្នកនេះចុចនោះហើយចុចសញ្ញាព្រួយមកហើយចុចយកពាក្យ open cash withdrawal តោះមកអ្នកនរគ្នាបំពេញលេខទូរស័ព្ទអ្នកនរគ្នាបំពេញមិនចាំបាច់ដាក់0ទេវាយតែលេខចូលទៅហើយជាលេខទូរស័ព្ទភាគីមួយទៀតមិនមែនជាលេខទូរស័ព្ទដែលយើងធ្វើការចុះឈ្មោះជាមួយធនាគារចឹងឧទាហរណ៍ខ្ញុំប្រើលេខទូរស័ព្ទណាមួយចុះឈ្មោះលេខទូរស័ព្ទ A ចុះឈ្មោះជាមួយធនាគារប្រើ app ហ្នឹងអញ្ចឹងខ្ញុំមិនអាចដាក់លេខ A ហ្នឹងទៀតទេព្រោះអាចទទួលព្រោះវាត្រូវការទទួលលេខកូដនិងលេខ confirm ផ្សេងៗអញ្ចឹងខ្ញុំប្រើលេខទូរស័ព្ទថ្មីមួយទៀតបាទយើងប្រើលេខទូរស័ព្ទថ្មីមួយទៀតហើយបន្តមកអ្នកគ្នាត្រូវដាក់ឈ្មោះអ្នកទទួលអ្នកណាគេអញ្ចឹងបើគាត់ឈ្មោះ ABC យើងដាក់ ABC មកហើយចំនួនទឹកប្រាក់ហ្នឹងប៉ុន្មានចំនួនទឹកប្រាក់អ្នកនរគ្នាអាចនេះអាចចុចយក amount វាអាចអ្នកនរគ្នាអាចយកបានចន្លោះពី100ទៅដល់$500 $50អីអត់បានទេឧទាហរណ៍ខ្ញុំយក$500តមក description យើងចង់ដាក់ក៏បានចង់អត់ក៏បានដែរអញ្ចឹងខ្ញុំអត់ដាក់ទេកុំឲ្យស្មុគស្មាញច្រើនបាទហើយខ្ញុំចុច accept ទៅនេះបាទគេហៅថា accept term and condition នៅទៅនេះអញ្ចឹងខ្ញុំចុច accept សិនហើយចុច next ចឹងនៅឃើញណាអញ្ចឹងមកទាំងអស់នេះអ្នកគ្នាឃើញហើយមានលេខទូរស័ព្ទមានselect cash withdrawal open cash withdrawal អីចឹងទៅបាទហើយពី account របស់យើងពី saving account របស់យើងត្រូវចាំណាមិនអាចដាក់លេខទូរស័ព្ទតែមួយដែលជាលេខដែលយើងធ្វើការ register ជាមួយ app បានទេដាក់លេខទូរស័ព្ទថ្មីហើយ select សញ្ញាគ្រីសទៅនេះបាទសម្រាប់ accept term and condition ចុច next សំទោសឲ្យខ្ញុំដាក់លេខទូរស័ព្ទម្ដងទៀតមិនខ្ញុំចុចពាក្យម្ដងគ្នាទៅអូខេចឹងខ្ញុំដាក់ម្ដងទៀត09បាទហើយ name ABC បាទដាក់ name អីក៏បានដែរ amount ខ្ញុំដាក់ទៅដល់$500ចឹងទៅ accept term and condition ហើយចុច next ខ្ញុំលេខទូរស័ព្ទមិនដាក់អញ្ចឹងនៅលើ app បាទនៅលើ app ត្រូវដាក់លេខ0បើនៅលើ website មិនបាច់ដាក់លេខ0ទេដាក់តែនៅលើ website គឺដាក់តែលេខទៅបានហើយមិនដាក់0ពីមុខទេណាប៉ុន្តែនៅលើ app ដាក់លេខ0បន្តមកវានឹង generate មកនេះវានឹងបង្ហាញយើងថាអត់មានលេខ0ទេអញ្ចឹងវា confirm យើងប៉ុណ្នេះណាលេខ account យើងលេខទូរស័ព្ទនឹងចំនួនទឹកប្រាក់ប៉ុណ្ណឹងហើយយើង request តាក់ទៅនេះដើម្បីយកលេខកូដមក confirm យើងគាត់ទៅ request ទៅនេះវានឹង generate តាក់មកបាទលេខកូដនេះ288582អញ្ចឹងវាយចូលទៅនេះណា288582ហើយយើងចុច confirm បាទដល់ពេលយើងចុច confirm transaction ហ្នឹង successful ហើយដល់នេះចាំណាបាទហើយយើងទទួលបានលេខកូដពីធនាគារនេះ Maybank ផ្ញើលេខកូដមកអញ្ចឹងប្រតិបត្តិការវាដាក់បង្ហាញដល់គ្នាហើយមានលេខ account របស់យើងមានចំនួនទឹកប្រាក់មានលេខទូរស័ព្ទរបស់យើងហើយអ្នកគ្នាអាចទៅដកបានបើអ្នកគ្នាចូលមកកាន់ឆែកមើល message របស់គ្នាទី1មានលេខមួយជួរវែងហើយនឹងលេខកូដ6ខ្ទង់អ្នកគ្នាយកលេខកូដហ្នឹងទៅដកបានអញ្ចឹងបើអ្នកគ្នាធ្វើបំពេញប្រតិបត្តិការទាំង3ដំណាក់កាលនឹងហើយគឺអ្នកគ្នាអាចដកលុយបានហើយណាជាងតបមើលប្រតិបត្តិការហើយមើលប្រតិបត្តិការគឺវាគិតសេវាពីយើង50សេនអរគុណអ្នកគ្នាសម្រាប់ការ review ក៏ដូចជា subscribe like channel Love is Flexible បើមានវីដេអូថ្មីៗពាក់ព័ន្ធជាមួយនឹង app របស់ធនាគារទៀតខ្ញុំនឹងបង្ហាញដល់អ្នកបន្ថែមទៀតអរគុណសូមជូនពរសំណាងល្អGirl about a 10 I should fuck her in the Benz Niggas say they run my town Don't know how I'm a prince of the man All we talk about is checks